សូមស្វាគមន៍មកកាន់រៀនភាសាចិន Step by Step ដែលនឹងបង្ហាញពី step នីមួយៗផ្ដល់ភាពងាយស្រួលក្នុងការសិក្សាភាសាចិនដោយខ្លួនឯងហើយតើសម្រាប់ថ្ងៃនេះដែរគឺយើងតពីវីដេអូមុនយើងនឹងបង្ហាញពីរបៀបនៃការដាក់សំឡេងរបៀបទី2ចំពោះរបៀបទី2នេះគឺយើងមានករណីលើកលែងមួយចំនួនតាក់ទងទៅនឹងស្រៈពិសេសចំនួន3គឺស្រៈ e ស្រៈ o ហើយនិងស្រៈ e ហើយតើសម្រាប់ស្រៈ3ហ្នឹងគឺយើងទោះជាយ៉ាងណាក៏យើងអត់ដាក់សលេងទៅលើស្រៈ3ហ្នឹងដែរលើកលែងតែបើសិនជាវានៅតែឯងគឺយើងអាចដាក់សំឡេងទៅលើស្រៈទាំង3ហ្នឹងធម្មតាហើយតើអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍ជាមួយគ្នាមកដើម្បីបង្កើនភាពងាយស្រួលក្នុងការយល់ហើយតើឥឡូវយើងមកមើលឧទាហរណ៍ជាក់ស្ដែងដែលឧទាហរណ៍ទី1គឺយើងអានថាឈៀនហើយតើឈៀនអញ្ចឹងយើងមើលមកតើនេះស្រៈអៀនវាមានអ៊ីអានអ៊ីអានអៀនអញ្ចឹងយើងមើលមកថាយើងគួរតែដាក់សលេងទៅលើមួយណាតែសើបានបញ្ជាក់ហើយសម្រាប់ករណីពិសេសនេះគឺយើងអត់ដាក់សំឡេងទៅលើស្រៈពិសេសទាំង3តួខាងលើនេះទេគឺស្រៈ e ស្រៈ o ហើយនិងស្រៈ e អញ្ចឹងយើងដាក់សលេងទៅលើស្រៈណាដែលស្ថិតនៅលំដាប់មុខគឺស្រៈ a ហើយតើស្រៈ a សលេងទី2ឈៀនយើងប្រែថាខាងមុខហើយតើខាងមុខហើយតើទី2ឧទាហរណ៍ទី2យើងអានថាហូហើយតើយកទៅបានដាក់សលេងទេអញ្ចឹងយើងដាក់សលេងទៅលើស្រៈ o ដោយសារតែស្រៈ o អត់ស្ថិតនៅក្នុងករណីពិសេសនៃស្រៈ3តួនឹងទេហើយអញ្ចឹងយើងដាក់សលេងទី4ចេញហូប្រែថាខាងក្រោយហើយតើខាងក្រោយហើយតើឧទាហរណ៍ទី3លីអញ្ចឹងសម្រាប់លីនេះគឺយើងបានផ្ទុំជាអ្នកលឿជាមួយស្រៈ e ប៉ុន្តែស្រៈ e នេះគឺស្ថិតនៅក្នុងករណីពិសេសនៃស្រៈ3តួអញ្ចឹងឡាសឺសូមបញ្ជាក់បន្តិចសម្រាប់ស្រៈណាដែលនៅតែឯងហើយស្ថិតនៅក្នុងករណីពិសេសនៃស្រៈ3តួគឺយើងអាចដាក់សំឡេងទៅលើស្រៈនឹងធម្មតាណាយើងអាចដាក់សំឡេងធម្មតាអញ្ចឹងលីសលេងទី3លីប្រែថាខាងក្នុងហើយតើលីខាងក្នុងហ៎អញ្ចឹងយើងមកមើលឧទាហរណ៍ទី4យើងអានថាវាយហើយតើវាយអញ្ចឹងយើងអត់មកដាក់សលេងទេអញ្ចឹងយើងមើលមកស្រាប់ស្រៈ e នេះគឺករណីពិសេសនៃស្រៈអីអញ្ចឹងយើងអត់ដាក់សលេងទៅលើស្រៈ e នឹងទេគឺយើងដាក់សលេងទៅលើស្រៈ a ហើយតើវាយសលេងទី4ប្រែថាខាងក្រៅហើយតើខាងក្រៅអញ្ចឹងយើងមើលឧទាហរណ៍ទី5វិញយើងអានថាជឺអ៊ជွာអញ្ចឹងករណីពិសេសរបស់វាគឺមានស្រៈ o អញ្ចឹងសលេងយើងគួរតែដាក់ទៅលើស្រៈ អហើយតើអញ្ចឹងជွာសលេងទី3យើងអានថាជွာហើយជွာខាងឆ្វេងហើយតើខាងឆ្វេងហើយបាទចឹងយើងមើលឧទាហរណ៍ទី6ឧទាហរណ៍ចុងក្រោយហើយតើយើងអានថាយោចឹងយើងអត់ទាន់ដាក់សលេងទេយោនឹងគឺសលេងទី4ប៉ុន្តែយើងអត់ដឹងថាគួរតែដាក់សលេងទៅលើស្រៈមួយណាសម្រាប់ករណីពិសេសវាគឺស្រៈ u អញ្ចឹងយើងអត់ដាក់សំឡេងទៅលើស្រៈ u ទេគឺយើងដាក់សំឡេងទៅលើស្រៈ យកសលេងទី4ខាងស្ដាំហើយតើខាងស្ដាំអញ្ចឹងសម្រាប់របៀបនៃការដាក់សំឡេងទាំងរបៀបទី1និងរបៀបទី2យើងបានរៀនហើយបើសិនជាមានអីឆ្ងល់អាចតាក់ទងមកឡាសឺបានឬក៏ comment នៅខាងក្រោមនេះក៏បានដែរអញ្ចឹងយើងមកអានទាំងអស់គ្នាមកណានេះមិនអ៊ីឈីទូហ៎ឈៀនខាងមុខហូខាងក្រោយលីខាងក្នុងវាយខាងក្រៅហើយទៅខាងក្រៅជွာខាងឆ្វេងយកខាងស្ដាំហើយទៅណានេះមិនខាងឡាសឺសែហើយទៅឈៀនខាងមុខហូខាងក្រោយជွာខាងឆ្វេងហើយទៅយកខាងស្ដាំលីខាងក្នុងវាយខាងក្រៅហើយតើសម្រាប់វីដេអូថ្ងៃនេះគឺយើងសូមចាប់ត្រឹមប៉ុណ្្នឹងសិនយើងនឹងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ
ហើយតើហើយមួយវិញទៀតសម្រាប់រាល់មេរៀនដែលលោកសិស្សបានបរៀនទាំងអស់គឺលោកសិស្សមានលំហាត់សម្រាប់ឲ្យសិស្សយកទៅអនុវត្តជាក់ស្ដែងដែលលោកសិស្សដាក់នៅក្នុង Channel Telegram អញ្ចឹងសិស្សចូលទៅមើល description ខាងក្រោមហ្នឹងទៅចុច link ហ្នឹងហើយយើងចូលទៅ Channel ហ្នឹងធ្វើលំហាត់ទាំងអស់គ្នា